ថ្ងៃនេះដែរខ្ញុំមានរឿងមួយចង់ចែករំលែកទៅដល់បងប្អូនដែលចូលចិត្តដើរលេងកម្សាន្តនៅតំបន់ព្រៃភ្នំឬមកក៏បែកតំបន់ភូមិភាគឦសានឬតំបន់បងប្អូនជនជាតិភាគជនជាតិភាគតិចឬមកជនជាតិដើមយ៉ាងណាណារឿងនេះគឺបានចែករំលែកដោយលោកអ៊ំម្នាក់នៅឯស្រុកព្រៃកប្បាសខេត្តតាកែវក៏បាននិយាយប្រាប់ថាមានរដូវកាលមួយការការអង្គាសបច្ច័យអញ្ចឹងគាត់បានអឺបបួលអាចារ្យនិងលោកមួយអង្គដែលនៅក្នុងវត្តហ្នឹងដើម្បីអឺទៅអង្គាសបច្ច័យនៅតំបន់ភូមិភាគឦសានយើងហើយការទៅរបស់គាត់ហ្នឹងដោយសារចេះទេដោយសារគាត់ធ្លាប់ស្គាល់អ្នកបងប្អូនដែលនៅតំបន់ហ្នឹងដែរហើយបងប្អូនដែលគាត់ស្គាល់ហ្នឹងគឺមិនមែនអ្នកឆ្ងាយអីទេគឺអ្នកដែលនៅភូមិហ្នឹងដែលគាត់អឺផ្លាស់ប្ដូរទីលំនៅទៅនៅនៅតំបន់នោះអញ្ចឹងណាអញ្ចឹងក៏បានតំណតំណងគ្នាទៅក៏គាត់បានទៅលេងនៅតំបន់ហ្នឹងគាត់ទៅគេបច្ច័យនៅតំបន់ហ្នឹងសំទោសពេលតែទៅអញ្ចឹងបងបងប្អូនដឹងថាតំបន់ហ្នឹងគឺនៅប្រកាន់អបិយជំនឿអញ្ចឹងរឿងរ៉ាវជាច្រើនដែលគាត់អត់ដឹងយើងនៅតំបន់ផ្សេងហើយយើងចូលតំបន់គេគាត់អត់ដឹងអញ្ចឹងគាត់និយាយថាពេលដែលទៅដល់នៅតំបន់ហ្នឹងគាត់ឃើញថាទេសភាពស្អាតជាពលរដ្ឋនៅតំបន់ហ្នឹងគឺគាត់រស់នៅបែបសាមញ្ញអត់មានភាពស៊ីវិល័យអីចឹងណាគាត់ក៏សួរនាំប្រជាជននៅតំបន់ហ្នឹងថារកស៊ីអីធ្វើអីចឹងគាត់ថាគាត់ទៅទៅជាការធ្វើជាការធ្វើអីចឹងទៅបោចវល្លិបោចអីចឹងទៅហើយដល់ពេលពេលដែលគាត់ទៅដល់ភ្លាមគាត់មិនបានតន់ដើរទៅគៀវចៃភ្លាមអីទេដល់ស្អែកព្រឹកបានគាត់អឺធ្វើដំណើរចេញទៅគៀវចៃដល់ពេលដែលគាត់ទៅគៀវចៃអញ្ចឹងពេលគាត់ពងតដើរដើរអញ្ចឹងស្រាប់តែចៃដនអីគាត់ឃើញក្មេងលេងដីពូនជាភ្នំហ៎យើងក្មេងៗធ្លាប់លេងអាពូនដីខ្សាច់ធ្វើជាភ្នំធ្វើជាអីលេងអញ្ចឹងណាពេលដែលគាត់ឃើញអញ្ចឹងគាត់ក៏សួរណាសួរអូនឯងធ្វើលេងអីក្មេងនិយាយធ្វើភ្នំទៅភ្នំអញ្ចឹងណានិយាយគាត់ថានិយាយភាសារៀងភូមិភាគឦសានអញ្ចឹងគាត់ក៏ក្មេងក៏ឃើញលោកមុនមកអញ្ចឹងក៏រត់ទៅប្រាប់យាយប្រាប់ម៉ែឪថាលោកមុនអីចឹងទៅបិណ្ឌបាតអញ្ចឹងណាដល់ពេលអញ្ចឹងតាក៏គាត់ឃើញក្មេងពូនដីអញ្ចឹងគាត់មិនមែនមានបំណងថាចង់ទៅឈូសអីទេគាត់ក៏ដើរទៅដើរទៅក៏ប៉ះមកភ្នំក្មេងលេងអញ្ចឹងណាប៉ះបុកទៅស្រាប់តែមួយស្ទុះឃើញជើងគាត់ហើមហើមធំហើមធំមែនតើអញ្ចឹងណាដូចអ្នកណាដូចជើងត្រូវគេវាយពី3ដបងអញ្ចឹងជើងហើមអញ្ចឹងលោកអង្គដែលទៅជាមួយនឹងគាត់ហ្នឹងក៏គាត់ដឹងគាត់សួរថាមើលញោមញោមឯងទៅធ្វើអីមកបានជើងមិនអញ្ចឹងអញ្ចឹងណាហើយលោកតាអូប្រាប់ថាគាត់មិនធ្វើអីទេគាត់នៅដើរមិនបានតាមភូមិទេហើយក៏គាត់មិនចាប់អារម្មណ៍តាក់ទងមករឿងក្មេងលេងដីនឹងដែរដល់ពេលអញ្ចឹងលោកតានោះក៏គាត់ចេះដែរចេះអារឿងអាបៀនតិចតួចអញ្ចឹងណាគាត់ក៏ថាអូហើយជាបញ្ហាទៅលើដីគេហ្នឹងហើយហើយទៅប៉ះពាល់អីទេតាមមើលពេលហ្នឹងគាត់អឺក្មេងពេលហ្នឹងក្មេងដែលលេងដីហ្នឹងគាត់គាត់ដឹងដឹងថាតាហ្នឹងប៉ះប៉ះអាដីគាត់លេងហ្នឹងណាក្មេងក៏និយាយថាតាទាត់ភ្នំតាទាត់ភ្នំតាទាត់ភ្នំអូដល់ពេលតាទាត់ភ្នំដូចដេចគុណក៏ដឹងអូបញ្ហាលេងដីរបស់ក្មេងក៏បើទៅក្មេងតំបន់ភូមិភាគគាត់មានរៀនអាចមានតអញ្ចឹងណាគាត់ក៏មិនដឹងថាខ្លួនគាត់ចេះផងតែមើលគាត់គាត់លេងគាត់សូត្រគ្នាគាត់លេងដីគ្នាគាត់ដល់ពេលគាត់លាយក៏ គាត់ម្លាយក៏យើងរបស់គាត់អញ្ចឹងណាក្មេងដល់ពេលយើងអ្នកសុកអ្នកចម្ងាយយើងចូលទៅលេងយើងអត់ដឹងយើងទៅទាត់ឬមកក៏វាយអីចឹងណាអញ្ចឹងគាត់ក៏សូត្រផ្លុំសូត្រផ្លុំទៅក៏ជើងតាគាត់ក៏វិលមកសភាពដើមវិញទៅហើយក្នុងវីដេអូហ្នឹងខ្ញុំក៏សូមផ្ដាំទៅបងប្អូនយើងដែលទៅតំបន់ភូមិភាគអីចឹងគេងរបស់អីដែលមិនល្អអីឬមកក៏មើលទៅថាយើងមិនអឺស្គាល់ឬមកក៏កម្មវិធីអីដែលយើងមិនដឹងថាកម្មវិធីអីច្បាស់លាស់ក៏កុំចូលរួមអីច្រើនក៏យើងទៅលេងយើងទៅសម្រាប់អីចិត្តនឹងបានប៉ុន្តែបើថាទៅឲ្យគេបើសិនគេឲ្យយើងចូលរួមកម្មវិធីអីគេណាមានសែនមានព្រេនអីយល់ល្អកុំចូលអីព្រោះនេះវាអាចនឹងមានបញ្ហាជាច្រើនទៀតដែលយើងមិនដឹងអញ្ចឹងណាហ្នឹងហើយហើយវីដេអូនោះមានប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាហើយផ្ដាំនឹងមានវីដេអូថ្មីទៀតសម្រាប់អ្នកដែលចូលចិត្តដើរព្រៃនឹងមានវិធីសាស្ត្រការការពារខ្លួនអញ្ចឹងណាអរគុណច្រើន។